ត្រីយើងត្រូវធ្វើសកាវាឲ្យស្អាតហើយយើងវាពោះយើងលាងវាចម្រោះឲ្យកុំឲ្យមានជាតិឆ្អាបហើយពោះក៏យើងត្រូវទុកវាដើម្បីពេលដែលយើងដុតទៅវាឈ្ងុយយើងមានទឹកជ្រលក់បុកអំបិលម្ទេសជាមួយក្រូចឆ្មាហើយឥឡូវនេះចាប់ផ្ដើមដាក់ត្រីទៅលើតាយោងចេកហើយតាយោងចេកទៅយើងបកវាជាប្រទេសមករៀបវាខាងក្រោមបាតឆ្នាំងដាក់ខ្លាញ់ឥឡូវចាប់ផ្ដើមគ្របដុតនឹងខ្ជូរហើយបន្ទាប់មកយើងមានធ្វើទឹកជ្រលក់បុកអំបិលម្ទេសមកច្បាច់ជាមួយក្រូចឆ្មាយើងដាក់គ្រឿងដើម្បីឲ្យមានរសជាតិដាក់ស្ករត្នោតបាទហើយបន្ទាប់មកឆ្អិនហើយយើងចាប់ផ្ដើមបើកវាមកហើយយើងចាប់ផ្ដើមសាកតើសាច់វាផុយល្មមហើយនៅឥឡូវចាប់ផ្ដើមភ្លក់សាក់មើលមួយម៉ាត់ហើយតោះបងប្អូនយើងឆ្ងាញ់ទាំងអស់គ្នាបាទដុតត្រីត្រយូងចេកជាមួយ